ចែកចែកពួកខ្ញុំហ่าចែកត្រង់មេចែកត្រង់ចែកត្រង បាត់សំពៅទៅហើយណែអត់ខាតទេអត់ខាតទេហ្នឹងហើយក៏ខ្ញុំដើរតាមកសិននេះតែមករੂលើដលធ្ងន់ណាស់បងណាតើណែឯងដោះជាងគេនោះដើមមើលតើបើមក